ទាំងអស់គ្នាតោះជួបគ្នាទៀតហើយថ្ងៃនេះដែរបានជាមួយនឹងមាត់ដុតជាមួយនឹងទឹកឃ្មុំអូខេចង់ដឹងថាវាមានរសជាតិបែបណាយើងសាកបងញ៉ាំទាំងអស់គ្នាអូខេនេះទឹកត្រីបុកឯងនេះតំណយហើយទៀតដែរវ៉ាវដូចប្រមូលឲ្យមើលហ្មងនេះបងប្អូនមកទីថតនេះគឺសិតសែនOh my god អ៊ីវវ៉ានេះត្រីបុកយើងនេះចូលវាមកអូហូលក់តែទៀតស្រ័យផ្លោគេផងយើងកំចាំយូរយើងបើកឆាក់ញ៉ាំយ៉ាងស្ទាប់ពីម្ដងកុំឲ្យវាហឹរពេកទាំងអស់គ្នាអូខ្ញុំដាក់សាច់មកឧធំទៅOh my god មាត់តូចតែយើងញ៉ាំឲ្យបានធំ好了3ថ្ងៃនេះហើយអ្នកនរគ្នាទៅណយ my god អ
Tôi lại là đúng không? Cho nhâm sạch những ngạc này từ nấu hết rồi bảo bạn mà chiên sắp bị trànไปดักเนี่ยโอเคคุณสำหรับการตามด้านวิดีโอนี้ปิดดามโทรดอนจ้าเปอร์เซ็นต์จีเน็ตนี่เป็นจัดเราวิดีโอนี้ส่งช่วยจดไลค์ช่วยจด subscribe ไว้เพื่อคุณรีบ